ទីមួយដែលវាប្រហារតំបន់នេះចាប់តាំងពីព្យុះក្នុងឆ្នាំ1977ប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ